បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមក review បង្ហាញជូនបងប្អូនទាំងអស់គ្នាពី app មួយដែលជា app របស់បរទេសហើយទើបតែចេញថ្មីនេះទេអញ្ចឹង app នេះគឺមានឈ្មោះថា Givvy Social បាទចឹងចំពោះ app Givvy Social នេះជា app របស់ក្រុមហ៊ុន Givvy បាទចឹងបងប្អូនទាំងអស់គ្នាធ្លាប់បានតាមដានទស្សនាវីដេអូរបស់ខ្ញុំពីមុនមកគឺបងប្អូនប្រកាសជាស្គាល់ហើយអំពីក្រុមហ៊ុន Givvy បាទចឹងក្រុមហ៊ុន Givvy នេះគឺវាមានកម្មវិធីជាច្រើនមានដូចជា Givvy Play and Earn និង Game and Earn ហើយក្រុមកម្មវិធីទាំងអស់ហ្នឹងគឺសស្ទឹងតែបងប្អូនអាចដកលុយបានពិតប្រាកដមែនហើយខ្ញុំក៏ធ្លាប់បានធ្វើវីដេអូបង្ហាញជូនបងប្អូនពីវិធីការដកលុយចេញពី game ទាំងអស់នេះផងដែរបាទចឹងសម្រាប់ថ្ងៃនេះដែរខ្ញុំនឹងមកបង្ហាញជូនបងប្អូនទាំងអស់គ្នាពីកម្មវិធីមួយដែលជាកម្មវិធីទើបតែចេញហើយមានឈ្មោះថា Givvy Social បាទចំពោះកម្មវិធីនេះគឺបងប្អូនទាំងអស់គ្នាអាចរកលុយជាមួយវាបានយ៉ាងងាយតែម្ដងបាទចំពោះទម្រង់នៃកម្មវិធីនេះគឺការលេងជាមួយវាគឺដូចជាមួយនឹងការលេងនៅលើ Facebook ដែរតែគ្រាន់តែបងប្អូនធ្វើការផុសរូបធ្វើការចុច like ធ្វើការចុច comment នោះបងប្អូនទទួលបានពិន្ទុហើយពិន្ទុនោះគឺបងប្អូនទាំងអស់គ្នាអាចយកទៅបដូរទឹកប្រាក់បានផងដែរបាទចំពោះ app នេះខ្ញុំគិតថាជា app មួយដែលល្អហើយជា app មួយរបស់ក្រុមហ៊ុន Givvy បាទក្រុមហ៊ុន Givvy គឺវាអត់ងាយទៅណាទេគឺបងប្អូនអាចរកលុយជាមួយបានយូរអង្វែងបាទខ្ញុំធ្លាប់បានរកលុយជាមួយវាហើយតាំងពី app Givvy Play and Earn និង Game and Earn តែម្ដងបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូនអរគ្នាពីវិធីការចុចឈ្មោះរកលុយជាមួយនឹងកម្មវិធីថ្មីមួយទៀតរបស់ក្រុមហ៊ុន Givvy ដែលមានឈ្មោះថា Givvy Social ឥឡូវដើម្បីកុំឲ្យខាតពេលយូរគឺខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយជាមួយនឹងកម្មវិធីនេះតែម្ដងបាទចឹងដើម្បីចុះឈ្មោះជាមួយនឹងកម្មវិធីនេះបានសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំផ្ទាល់គឺបងប្អូនចូលក្រឡេកមើលខាងស្ដាំដៃគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទចឹងជំហានបន្ទាប់គឺបងប្អូនគ្រាន់តែចុចលើសញ្ញាព្រួយនេះមកគឺបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះតែម្ដងបាទចឹងមកដល់ទម្រង់បែបនេះគឺទាមទារបងប្អូនទាំងអស់គ្នាចូលមករក link ខាងក្រោមនេះបាទចឹងបងប្អូននឹងឃើញខាងក្រោមគឺខ្ញុំនឹងសរសេរថាចុចនៅលើ link ដើម្បីធ្វើការចុះឈ្មោះជាមួយនឹង app តែម្ដងបាទចឹងបងប្អូនគ្រាន់តែចុចលើ link មានសញ្ញាពណ៌ខៀវៗនេះមកគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់ browser ដែលអាចយើងធ្វើការចុះឈ្មោះជាមួយកម្មវិធីតែម្ដងបាទចឹងដោយសារតែទូរស័ព្ទដៃរបស់ខ្ញុំគឺមាន browser ច្រើនហើយខ្ញុំអាចជ្រើសរើស browser ណាមួយក៏បានដែរដើម្បីធ្វើការចុះឈ្មោះជាមួយ app មួយនេះបាទចឹងសម្រាប់បងប្អូនក៏ដូចគ្នាដែរបងប្អូនអាចជ្រើសយក browser មួយណាក៏បានដែរដូចជា Samsung Internet ច្រំឬក៏ Cryptotab browser ឬក៏ Firefoxបាទចឹងសម្រាប់បងប្អូនដែលចង់រកលុយបន្ថែមបងប្អូនអាចប្រើប្រាស់ជាមួយ Cryptotab browser ព្រោះថា browser មួយនេះគឺយើងអាចរកលុយជាមួយវាបានដែលគ្រាន់តែយើងចូលមកប្រើប្រាស់ជាមួយវាតែប៉ុណ្ណោះហើយលុយដែលយើងរកបានពី browser មួយនេះគឺលុយគេគិតជា Bitcoin បាទឥឡូវបងប្អូនគ្រាន់តែចុចទៅលើវា2ដងមកគឺវានឹងនាំបងប្អូនចូលដល់ទម្រង់នៃការដំឡើងកម្មវិធីនេះតែម្ដងបាទចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការជ្រើសរើស browser ដើម្បីដំឡើងកម្មវិធីនេះរាល់អស់ហើយគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់បែបនេះបាទចឹងមកដល់ទម្រង់បែបនេះគឺបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថា Get the app មកឬក៏ពេលខ្លះគឺវាមិនតម្រូវយើងចុចអីទេគឺវានឹងនាំយើងចូលដល់ក្នុងទម្រង់បែបនេះតែម្ដងបាទចឹងមកដល់ទម្រង់នេះគឺតម្រូវបងប្អូនទាំងអស់គ្នាធ្វើការចុចលើពាក្យថា Google Play Store ដើម្បីធ្វើការដំឡើងកម្មវិធីនេះជាមុនសិនបាទចឹងបងប្អូនអាចចុចលើពាក្យថា Google Play Store មកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងកម្មវិធី Google តែម្ដងបាទ Google Play Store តែម្ដងបាទចឹងមកដល់ទម្រង់បែបនេះគឺបងប្អូនទាំងអស់គ្នាគ្រាន់ចុចលើពាក្យថា Installឬក៏ប្រសិនបើទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាដំណើរការដោយអក្សរខ្មែរគឺវានឹងលោតពាក្យថាដំឡើងបាទចឹងពីនោះបងប្អូនអាចចុចលើវាមកគឺវាដូចគ្នាទេបងប្អូនក៏ចុចលើពាក្យថាដំឡើងមកហើយបងប្អូនរងចាំប្រហែលជា1នាទីឬក៏អត់ដល់1នាទីទេប្រសិនបើអ៊ីនធឺណិតរបស់យើងដើរលឿនគឺវានឹងធ្វើការដំឡើងពេញបាទចឹងនៅពេលវាដំឡើងពេញគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់បែបនេះចឹងមកដល់កន្លែងនេះគឺមានន័យថាបងប្អូនអាចធ្វើការដំឡើងកម្មវិធីនេះរួចអស់ហើយបាទជំហានបន្ទាប់គឺបងប្អូនគ្រាន់ចុចលើពាក្យថា Open នេះមកគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់ដើមឬក៏ទំព័រដើមនៃកម្មវិធីតែម្ដងបាទចឹងជំហានបន្ទាប់គឺតម្រូវបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយវាជាមុនសិនចឹងបងប្អូនអាចធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីនេះបានពីររបៀបទី1យើងអាចចុះឈ្មោះតាមរយៈ Facebook ហើយរបៀបទី2យើងអាចចុះឈ្មោះតាមរយៈ Gmail Acount បាទចឹងកន្លែងពាក្យថា Continue with Google ហ្នឹងគឺគេតម្រូវបងប្អូនទាំងអស់គ្នាចុះឈ្មោះជាមួយនឹង Gmail Account បាទចឹងមុននឹងឈានទៅដល់ការចុះឈ្មោះគឺតម្រូវបងប្អូនទាំងអស់គ្នាធ្វើការយល់ព្រមជាមួយលក្ខខណ្ឌផ្សេងៗរបស់កម្មវិធីជាមុនសិនបាទចឹងកន្លែងហ្នឹងគឺអត់អីជាបញ្ហាទេបងប្អូនគ្រាន់ចុចលើពាក្យថាគ្រីសនេះមកចុចសញ្ញាគ្រីសហើយវាលោតសញ្ញាគ្រីសឡើងនេះមកបាទបងប្អូននៅឃើញនៅខាងក្រោមអញ្ចឹងបាទបន្ទាប់មកទៀតបងប្អូនអាចធ្វើការជ្រើស
Facebook ក៏បានឬក៏ Gmail Account ក៏បានដែរសម្រាប់ធ្វើការចុះឈ្មោះបាទចឹងសម្រាប់ខ្ញុំគឺសូមធ្វើការចុះឈ្មោះជាមួយ Gmail Account តែម្ដងបាទចឹងបងប្អូនគ្រាន់ចុចលើពាក្យថាបងប្អូនគ្រាន់ click លើវាមកបាទឧទាហរណ៍បងប្អូនចង់ចុះឈ្មោះជាមួយនឹង Gmail Account បងប្អូនអាច click លើពាក្យថា continue with Google ឬក៏បើសិនបើបងប្អូនអរគ្នាចង់ចុះឈ្មោះជាមួយ Facebook បងប្អូនក៏ចុចលើពាក្យថា continue with Facebook បាទចឹងខ្ញុំអាចចុចលើពាក្យថា continue with Google នេះមកគឺវានាំយើងចូលមកដល់ក្នុងទម្រង់នេះតែម្ដងបាទចឹងចំពោះ app នេះដោយសារតែវាជា app ថ្មីអញ្ចឹងវានៅបញ្ហារ៉ាដួលខ្លះអញ្ចឹងនៅពេលខ្លះនៅពេលបងប្អូនចុចលើពាក្យថា continue with Google គឺវានឹងបង្ហាញជាមួយ Gmail ដើម្បីឲ្យយើងធ្វើការជ្រើសរើសបាទចឹងបងប្អូនអាចជ្រើសរើស Gmail ម្នាក់មួយទៅដើម្បីធ្វើការចុះឈ្មោះបាទចឹងកន្លែងហ្នឹងដោយសារតែវាអត់បង្ហាញទេបាទចឹងបងប្អូនតម្រូវយើងធ្វើការជ្រើស email សិនទើបវាបង្ហាញយើងចូលដល់ទម្រង់បែបនេះបាទចឹងមកដល់កន្លែងនេះគឺមានន័យថាយើងបានធ្វើការចុះឈ្មោះជាមួយវាបាន 50% ហើយបាទចឹងជំហានបន្ទាប់គឺបងប្អូនទាំងអស់គ្នាគ្រាន់ធ្វើការបំពេញជាឈ្មោះបាទចឹងខាងលើនេះបងប្អូនអាចបំពេញជាឈ្មោះរបស់យើងមកឈ្មោះពិតក៏បានឬក៏ឈ្មោះคล้ายៗក៏បានដែរតែតែបងប្អូនទេហើយខាងក្រោមនេះគេឲ្យបងប្អូនទាំងអស់គ្នាបំពេញជាឈ្មោះដូចគ្នាចឹងឈ្មោះដែលយើងសម្រាប់ប្រើប្រាស់នៅក្នុង app នេះតែម្ដងបាទចឹងបងប្អូនអាចដាក់ឈ្មោះពិតក៏បានคล้ายៗក៏បានឬក៏ nickname ក៏បានដែរសាច់តែបងប្អូនទេបាទចឹងកន្លែងនេះគឺ country នេះគឺគេឲ្យយើងធ្វើការជ្រើសរើសបាទចឹងសម្រាប់ខ្ញុំស្នាក់នៅប្រទេសកម្ពុជាហើយខ្ញុំជាប្រទេសកំណើតរបស់ខ្ញុំសូមជ្រើសរើសយកភាសាឬក៏ប្រទេសកម្ពុជាតែម្ដងបាទចឹងបងប្អូនបងប្អូនដល់ចង់ធ្វើការផ្លាស់ប្ដូរប្រទេសបងប្អូនអាចចុចសញ្ញាឡើងនេះមកនេះកន្លែងសញ្ញាព្រួញមកគឺវានឹងលោតប្រទេសជាច្រើនដើម្បីបងប្អូនដល់គ្នាធ្វើការផ្លាស់ប្ដូរបាទចឹងខាងក្រោមនេះគឺឲ្យបងប្អូនទាំងអស់គ្នាធ្វើការជ្រើសជាភាសាបាទសំទុះគឺរូបិយបានវត្ថុបាទមានដូចជាដុល្លារឬក៏យូរ៉ូហើយកន្លែងនេះគឺខ្ញុំអត់សូវដឹងដែរបាទអញ្ចឹងបងប្អូនអាចជ្រើសរើសមកចឹងសម្រាប់ខ្ញុំសូមជ្រើសយករូបិយបានវត្ថុជាដុល្លារតែម្ដងបាទចឹងបងប្អូនទាំងអស់គ្នានៅពេលយើងធ្វើការបំពេញរាល់អស់ហើយបាទបងប្អូនខាងលើបងបំពេញឈ្មោះនិង username រួចរាល់អស់ហើយបងប្អូនអាចចុចលើពាក្យថា continue ខាងក្រោមនេះដើម្បីយើងចូលទៅធ្វើការចុចឈ្មោះបន្ថែមជាមួយ app នេះបាទចឹងឃើញថានៅពេលនេះយើងបានធ្វើការបំពេញជាព័ត៌មានផ្ទាល់ខ្លួននិងបានធ្វើការចុះឈ្មោះរួចរាល់អស់ហើយជាមួយ app នេះបាទចឹងជំហានបន្ទាប់បងប្អូនគ្រាន់ចុចលើពាក្យថា start បាទ start tutorial បាទបងប្អូនចុចឡើងហ្នឹងមកគឺវានឹងបង្ហាញបងប្អូនអរគ្នាពីលក្ខខណ្ឌផ្សេងៗឬក៏របៀបរកលុយផ្សេងៗជាមួយ app នេះតែម្ដងបាទអញ្ចឹងចំពោះ app នេះគឺងាយស្រួលទេបងប្អូនគ្រាន់ធ្វើការផុសរូបក៏បងប្អូនទទួលបានលុយបងប្អូនធ្វើការចុច like គេបងប្អូនអរគ្នាទទួលបានលុយដែរអរខ្ញុំនឹងបង្ហាញបងប្អូនអរគ្នានៅពេលក្រោយបាទឥឡូវបងប្អូនក៏ចុចលើពាក្យថា next មកនៅពេលដល់ចំណុចហ្នឹងបាទបន្តបន្តិចគឺវាបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទគេឲ្យបងប្អូនអរគ្នាធ្វើការចុច like បាទអញ្ចឹង like ហ្នឹងគឺមិនមែនជាការឲ្យមេដៃទេបាទគឺបងប្អូនចុច like ពាក្យសញ្ញាផ្កាយនេះបាទសញ្ញាផ្កាយហ្នឹងមកគឺបងប្អូនទាំងអស់គ្នាទទួលបានចំនួន3ពិន្ទុហើយបាទអញ្ចឹងបងប្អូនទៀតបងប្អូននឹងដឹងកាន់តែច្បាស់ហើយអញ្ចឹងបងប្អូនក៏ចុចលើពាក្យថា tab like to the photo មកបន្តបន្តិចគឺវាបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបងប្អូនចុចលើពាក្យថា next បាទបន្តបន្តិចបងប្អូនចុចលើពាក្យថា next ខាងលើបាទយើង next រហូតមកកន្លែងនេះគឺស្ទើរតែជាព័ត៌មានផ្សេងៗដែលគេបង្ហាញយើងពីរបៀបនៃការលេងជាមួយ app នេះតែប៉ុណ្ណោះបាទចឹងគឺខ្ញុំនឹងបង្ហាញបងប្អូនគ្នាកាន់តែច្បាស់ចឹងមកដល់កន្លែងនេះបាទកន្លែងនេះគេឲ្យបងប្អូនទាំងគ្នាធ្វើការផុសរូបដំបូងរបស់យើងនៅក្នុង app នេះសិនបាទចឹងចំពោះការផុសរូបគឺគេបានបញ្ជាក់បងប្អូនហើយនៅពេលយើងផុសរូបម្ដងគឺយើងទទួលបានចំនួន3ពិន្ទុបាទពិន្ទុហ្នឹងគឺយើងទុកសម្រាប់ដូរជាទឹកប្រាក់ហើយនៅពេលដែលគេ like រូបរបស់យើងក៏យើងទទួលបានពិន្ទុដូចគ្នាចឹងគឺយើងទទួលបានចំនួន1ពិន្ទុបាទអញ្ចឹងកន្លែងនេះគឺបងប្អូនគ្រាន់ចុចលើពាក្យថាសំទោសគឺចុចលើសញ្ញាបូកនេះមកដើម្បីធ្វើការផុសរូបបាទបន្តមកទៀតគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់បែបនេះគេឲ្យបងប្អូនទាំងគ្នាធ្វើការជ្រើសរើសជាមួយនឹងការផុសរូបអញ្ចឹងយើងអាចធ្វើការផុសរូបផ្ទាល់ក៏បានឬក៏យើងអាចជ្រើសរើសយករូបរបស់យើងពីក្នុង gallery ក៏បានដែរចំពោះការផុសគឺវាដូចជាការផុសក្នុង Facebook ដូចគ្នាអញ្ចឹងបងប្អូនអាចជ្រើសយក gallery ក៏បានឬក៏បងប្អូនចង់ថតរូបផ្ទាល់បងប្អូនជ្រើសរើសយកពាក្យថា camera នេះមកឥឡូវខ្ញុំអត់ចង់វែងឆ្ងាយទេខ្ញុំគ្រាន់ចុចលើពាក្យថា gallery នេះមកដើម្បីចូលទៅជ្រើសរើសជាមួយនឹងរូបថតដែលខ្ញុំមាននៅក្នុង gallery ខ្ញុំបន្តទៀតបងប្អូនជ្រើសរើសយកពាក្យ gallery ទៀតមកគឺបងប្អូននឹងចូលមកដល់ក្នុងទម្រង់នៃរូបថតដែរបាទអញ្ចឹងកន្លែងនេះគឺជារូបថតដែលខ្ញុំបានធ្វើការជ្រើសរើសរួចរាល់ហើយបាទអញ្ចឹងនៅពេលបងប្អូនជ្រើសរើសរូបថតរួចរាល់ហើយខាងក្រោមនេះបងប្អូនអាចសរសេរ caption បាទសរសេរអីក៏បានដែរអញ្ចឹងខាងក្រោមនេះក៏ដូចគ្នាអញ្ចឹងបងប្អូនអាចសរសេរជាអ្វីក៏បានដែរបន្តទៀតបងប្អូននៅពេលយើងសរសេរហើយបងប្អូនអាចចូលពាក្យថា upload បាទ upload មកបន្តទៀតបងប្អូននឹងឃើញទម្រង់បែបនេះចូលមកដល់ទម្រង់បែបនេះបងប្អូនឃើញខាងលើនេះក៏ដាក់ពាក្យថា Givvy social like your photo មានថាយើងបានធ្វើការផុសរូបរួចរាល់អស់ហើយកម្មវិធីនេះក៏គេបាន like photo របស់យើងដែរ
បាទចឹងវាជាកម្មវិធីថ្មីអញ្ចឹងហើយវាជាការតាក់ចិត្តរបស់អតិថិជនអញ្ចឹងហើយបាទចង់ជំរាបបន្តបងប្អូនក៏ជួយលើកថា continue នេះមកបាទបន្តទៀតបងប្អូននឹងឃើញទម្រង់បែបនេះបាទចឹងកន្លែងខាងលើនេះគឺជាអាសា alert បាទបើសិនមកគេ like រូបយើង comment រូបយើងគឺវានឹង load ចូលមកកន្លែងហ្នឹងបងប្អូនចុចលើសញ្ញាកណ្ដឹងនេះមកគឺបងប្អូននឹងឃើញហើយបាទបន្តទៀតគឺបងប្អូននឹងឃើញទម្រង់បែបនេះទៅពេលយើងចុចសញ្ញាកណ្ដឹងគឺវានឹង load ចេញជាសញ្ញាបែបនេះចឹងមកដល់កន្លែងនេះបងប្អូនឃើញនេះនៅពេលអ្នកណាម្នាក់ like រូបរបស់យើងទទួលបាន1ពិន្ទុបាទចឹងបន្តទៀតបងប្អូនក៏ចុចលើពាក្យ continue នេះមកគឺបងប្អូននឹងឃើញគេបានបញ្ជាក់បងប្អូនថា you are all done មានន័យថាយើងបានធ្វើការចុះឈ្មោះនិងយើងបានយល់ដឹងអស់ហើយជាមួយកម្មវិធីមួយនេះបាទចឹងកម្មវិធីនេះគឺអត់ពិបាកទេបាទចឹងបងប្អូនក៏ចុចលើពាក្យថា start using the app មកគឺវានឹងនាំបងប្អូនចូលដល់ទម្រង់នេះគឺជាទម្រង់នៃព័ត៌មានផ្ទាល់ខ្លួនខ្លះៗរបស់ខ្ញុំតែម្ដងបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅលើ app ផ្ទាល់តែម្ដងបានជួយសារតែកម្មវិធីនេះគឺខ្ញុំបានធ្វើការ screenshot បង្ហាញជូនបងប្អូនឥឡូវយើងចូលទៅដល់ការបង្ហាញនៅលើ app ផ្ទាល់តែម្ដងបាទបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកដល់ការបង្ហាញផ្ទាល់នៅលើ app នេះវិញម្ដងបាទចឹងចំពោះ app នេះគឺវាមានទម្រង់ដូចជាមួយនឹង app Facebook ចឹងដូចខ្ញុំបាននិយាយបានបង្ហាញជូនបងប្អូនការពីក្បាលវីដេអូអញ្ចឹងប៉ុន្តែ app នេះគឺយើងអាចរកលុយជាមួយវាបានយ៉ាងងាយៗគ្រាន់តែយើងធ្វើការផុសរូបនិងធ្វើការចុចលើសញ្ញាផ្កាយឬយើងអាចនិយាយបានថាយើងចុច like ទៅឲ្យគេតែប៉ុណ្ណោះបាទចឹងនៅពេលដែលយើងផុសរូបម្ដងគឺយើងទទួលបានចំនួន3ពិន្ទុហើយនៅពេលយើងឲ្យសញ្ញាផ្កាយទៅដល់គេម្ដងគឺយើងទទួលបានចំនួន2ពិន្ទុបាទចឹងកាលពីមុនគេឲ្យយើង3ពិន្ទុតែឥឡូវគេកាត់បន្ថយទៀតហើយគឺសល់តែ2ពិន្ទុទេហើយនៅពេលដែលរូបដែលយើងផុសទៅមានអ្នក like ច្រើនគឺយើងទទួលបានចំនួន1ពិន្ទុបាទចឹងដូចបងប្អូនឃើញចឹងដូចថារូបនេះចឹងមានអ្នក like រហូតដល់ 20000 នាក់អញ្ចឹងមានន័យថាបើសិនមកយើងលេងកាន់តែយូរទៅយើងមាន friend កាន់តែច្រើនមានគេ like កាន់តែច្រើនគឺយើងទទួលបានលុយកាន់តែច្រើនដូច app មួយនេះក៏ដូចរូបមួយនេះមានអ្នក like រហូតដល់ 21400 អញ្ចឹងមានន័យថាគេទទួលបានចំនួន 20000 ពិន្ទុជាងអានោះបាទចឹងពិន្ទុហ្នឹងគឺស្មើនឹងលុយបាទបងប្អូនយកទៅដូរជាលុយបានបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីការផុសរូបនិងរកលុយជាមួយវាជាមុនសិនបាទឥឡូវមុននឹងឈានទៅដល់ការផុសរូបឧទាហរណ៍ថាបងប្អូនរករូបមួយដែលយើងអត់ទាន់បាន like ណាអញ្ចឹងបងប្អូនចុច like ទៅវាមកហើយការ like ហ្នឹងគឺមួយថ្ងៃគឺយើង like បានចំនួនតែ40ដងតែប៉ុណ្ណោះបាទអញ្ចឹងនៅពេលអស់ហើយគឺវានឹងរងចាំឲ្យយើងរងចាំរហូតដល់វាផ្ដល់សម្រាប់ការ like យើងថ្មីទៀតយើងអាចធ្វើការ like ទៅលើរូបដែលផ្ទៃបានទៀតបាទចឹងការ like ទៅលើរូបគេម្ដងយើងទទួលបានចំនួន2ពិន្ទុចឹងបងប្អូនចុចឲ្យសញ្ញាផ្កាយលើគេមកបាទបន្តទៀតគឺបងប្អូនរងចាំដោយសារ app ជា app ថ្មីចឹងវាអត់ទាន់ perfect ឬក៏វាអត់ទាន់លូនប្រហែលទេចឹងបងប្អូនឃើញនៅពេលយើងចុចសញ្ញាផ្កាយគេគឺវានឹងលោតសញ្ញាផ្កាយក្រហមបែបហ្នឹងហើយពិន្ទុវានឹងលោតទៅខាងលើដូចបងប្អូនបានឃើញចឹងពិន្ទុវានឹងលោតទៅខាងលើបាទបន្តមកទៀតបងប្អូនចុចឲ្យគេមួយទៀតណាបាទខ្ញុំបង្ហាញជូនបងប្អូនទៀតណានៅពេលបងប្អូនចុចឲ្យគេគឺវានឹងលោតជាសញ្ញាផ្កាយដិតពណ៌ក្រហមហើយពិន្ទុរបស់យើងគឺវានឹងលោតទៅខាងលើទៀតចឹងបងប្អូនឃើញមិញខ្ញុំទទួលបាន2ពិន្ទុទៀតហើយនេះគឺជាការ like ដើម្បីយើងទទួលបានពិន្ទុចឹងបងប្អូនអាចចូលមកកន្លែងនេះវិញដើម្បីធ្វើការផុសរូបដើម្បីផុសរូបបងប្អូនចូលមកកន្លែងសញ្ញារូបមនុស្សនេះមកបន្តមកទៀតបងប្អូននឹងឃើញសញ្ញាលេខបូកនេះបាទចឹងបងប្អូនគ្រាន់តែចុចលើពាក្យថាសន្ទុះគឺចុចសញ្ញាលេខបូកនេះមកបន្តទៀតបងប្អូនជ្រើសទីសាស្ត្រក្នុងការផុសរូបបងប្អូនអាចថតរូបផ្ទាល់ក៏បានឬក៏អាចជ្រើសក្នុង gallery ក៏បានដែរឥឡូវខ្ញុំសូមមកជ្រើស gallery បន្តទៀតគេឲ្យបងប្អូនអរគ្នាចុចលើពាក្យថា gallery ទៀតហើយបងប្អូនចូលធ្វើការជ្រើសរើសរូបនៅក្នុង gallery របស់យើងឥឡូវខ្ញុំសូមចូលធ្វើការជ្រើសរើសរូបមួយបាទឥឡូវបងប្អូនអាចជ្រើសរើសរូបមួយណាក៏បានដែរឥឡូវខ្ញុំសូមបង្ហោះរូបនេះមួយបាទជារូបដែលខ្ញុំបង្ហោះពីអ្នកប្តីប្រពន្ធរបស់ខ្ញុំបាទតើបងប្អូនចុច continue តើបងបន្តមកទៀតបងប្អូនអាចសរសេរ caption ខាងក្រោមបន្តិចមកខ្ញុំដាក់ថា with my wife អីទៅបាទបងប្អូនអាចផុសរូបហើយសរសេរអីក៏បានដែរដូចយើងសរសេរក្នុង Facebook ចឹងអត់ពិបាកទេបន្តទៀតបងប្អូនចុចលើពាក្យថា upload បាទនៅពេលខ្លះគឺគេអត់ឲ្យយើងផុសរូបគៀកគ្នាពេកទេបាទអញ្ចឹងបន្តទៀតក្នុងមួយថ្ងៃនេះគេឲ្យយើងផុសរូបបានតែម្ដងទេបាទអញ្ចឹងបងប្អូនឃើញហើយនៅពេលយើងផុសរួចរាល់ហើយគេដាក់ថា you already upload a photo for today អញ្ចឹងមានន័យថាក្នុងមួយថ្ងៃគេឲ្យយើងផុសរូបបានតែម្ដងទេតែនេះគ្រាន់តែខ្ញុំបង្ហាញជូនបងប្អូនអរគ្នាពីវិធីការផុសរូបតែប៉ុណ្ណោះអញ្ចឹងនៅពេលបងប្អូន upload ក៏ upload ទម្រង់បែបនេះអញ្ចឹងបងប្អូនអាចជួយពីថា cancel មកដើម្បីចូលក្នុងទម្រង់ដើមបាទខ្ញុំសូមបញ្ជាក់បងប្អូនថាក្នុងមួយថ្ងៃគេឲ្យយើងផុសរូបតែម្ដងទេបាទអញ្ចឹងបងប្អូនអាចផុសរូបទៅនៅពេលយើងផុសរូបហើយមានគេ like ច្រើនយើងទទួលបានពិន្ទុកាន់តែច្រើនបាទអញ្ចឹងនៅពេលរូបដែលយើងផុសទៅហ្នឹងគឺមានគេ like គឺយើងទទួលបាន1ពិន្ទុអញ្ចឹង like មួយយើងទទួលបាន1ពិន្ទុអញ្ចឹងបើគេ like ច្រើនរហូតដល់ 1000 នាក់គឺយើងទទួលបានចំនួន 1000 ពិន្ទុពីការផុសរូបរបស់យើងបាទអញ្ចឹងនេះគឺជារបៀបនៃការរកលុយជាមួយវាហើយសម្រាប់បងប្អូនដែលចង់ដឹងថាគេ like ប៉ុន្មាននេះប៉ុន្មានបងប្អូនអាចចូលកន្លែងសញ្ញា alert នេះមកបងប្អូនចុចសញ្ញាកណ្ដឹងនេះមកបន្តទៀតបងប្អូននឹងឃើញហើយ
នេះគឺជារូបដែលខ្ញុំបានផុសទៅខ្ញុំទទួលបានចំនួនអ្នក like 26នាក់ខ្ញុំទទួលបានចំនួន26ពិន្ទុហើយរូបខ្ញុំផុសពីមុនខ្ញុំទទួលបានចំនួន37 like ខ្ញុំទទួលបាន37ពិន្ទុបើចឹងពិន្ទុហ្នឹងគឺវានឹងលោតមកខាងលើនេះហើយពិន្ទុហ្នឹងយើងទុកសម្រាប់ដូរជាទឹកប្រាក់បាទហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងថាពិន្ទុហ្នឹងគឺយើងដូរជាទឹកប្រាក់បានប្រមាណបងប្អូនចូលមកកន្លែងនេះចូលមកកន្លែងនេះមកបងប្អូននឹងឃើញចុចសញ្ញារូបមនុស្សបន្តទៀតបងប្អូនចូលមកដល់កន្លែងនេះគេដាក់ពាក្យថា withdraw អញ្ចឹងបងប្អូនចុចពាក្យថា withdraw នេះមកបងប្អូននឹងឃើញហើយអញ្ចឹងចំនួនពិន្ទុគឺបងប្អូនអាចដូរបានគឺក្នុង237ពិន្ទុបាទកន្លែងហ្នឹងគឺយើងអាចដូរបានអញ្ចឹងគេដាក់ពាក្យថា convert នេះបងចុចពាក្យថា convert នេះមកគឺបងប្អូននឹងឃើញគេថាយើងបានធ្វើការផ្លាស់ប្ដូររួចរាល់ហើយមានថាយើងអាចដូរពិន្ទុរបស់យើងទៅជាទឹកប្រាក់បានហើយបងប្អូនចុចពាក្យថា create នេះមកបាទអញ្ចឹងគេដាក់កន្លែងនេះបងប្អូនបញ្ជាក់មកយើង convert ទាំងអស់តែម្ដងបាទពិន្ទុរបស់យើងគឺនឹងលោតទៅជាទឹកប្រាក់តែម្ដងបាទអញ្ចឹងបងប្អូនឃើញនៅពេលយើងធ្វើការផ្លាស់ប្ដូរពិន្ទុទៅជាទឹកប្រាក់រួចរាល់ហើយគឺវានឹងលោតមកកន្លែងនេះឥឡូវខ្ញុំទទួលបានចំនួន1សេនបាទ1សេនពីការផ្លាស់ប្ដូរពិន្ទុរបស់ខ្ញុំអញ្ចឹងចំពោះ app មួយហ្នឹងគឺបងប្អូនអាចរកលុយតាមរបៀបទាំងអស់ហ្នឹងគឺអត់អីពិបាកទេហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ណែនាំមិត្តភ័ក្តិបងប្អូនអាចចូលមកកន្លែងនេះចូលកន្លែងសញ្ញាចាប់ដៃគ្នាមកបន្តទៅបងប្អូនចុចលើវាបងប្អូននឹងឃើញកន្លែងនេះហើយអញ្ចឹងនៅពេលយើងណែនាំមិត្តភ័ក្តិបានម្នាក់គឺយើងទទួលបានចំនួន130ពិន្ទុបាទ130ពិន្ទុហើយបងប្អូនអាចទទួលបាន130ពិន្ទុនេះគ្រាន់តែបងប្អូនទាំងអស់គ្នាណែនាំមិត្តភ័ក្តិរបស់យើងឲ្យធ្វើការដំឡើង app នេះតាមរយៈ link របស់យើងបាទអញ្ចឹងអត់អីពិបាកទេបងប្អូនអាចធ្វើការ share link ក៏បានឬក៏ copy link ក៏បានដែរគឺបងប្អូនចុចលើពាក្យថា share link មកដើម្បី share ទៅឲ្យមិត្តភ័ក្តិរបស់យើងអាច share ចូល Messenger ទៅហើយនៅពេលមិត្តភ័ក្តិរបស់យើងគាត់ដំឡើងកម្មវិធីរបស់យើងគឺយើងទទួលបានពិន្ទុពីកម្មវិធីតែម្ដងបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់បងប្អូនអញ្ចឹង app នេះជា app ថ្មីអញ្ចឹងវានៅបញ្ហាខ្លះវាអត់ទាន់រលូនប្រហែលទេអញ្ចឹងបងប្អូនអាចធ្វើការដំឡើងវាជាមុនសិនទៅមុននឹងវាឈានទៅដល់ការរលូនគឺយើងអាចរកលុយបានខ្លះជាមួយវាហើយបាទអញ្ចឹងចំពោះការបង្ហាញនៅលើ app នេះគឺអត់អីពិបាកទេខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាយល់ហើយបាទអញ្ចឹងចំពោះកម្មវិធីនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី Channel របស់ខ្ញុំសូមមេត្តាចុច Like Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី Channel របស់ខ្ញុំបាទសូមអរគុណសូម